រាជរដ្ឋាភិបាលថៃក្រុងនិងណែនាំទិដ្ឋាការពិសេសសម្រាប់ភ្ញៀវទេសចរបរទេសដែលចង់ទៅលេងប្រទេសថៃដើម្បីបានហាត់មួយថ្ងៃវានឹងអនុញ្ញាតឲ្យពួកគេស្នាក់នៅរហូតដល់90ថ្ងៃដើម្បីបញ្ចប់វគ្គសិក្សារបស់ពួកគេទៀតផង បងប្អូនប្រិយមិត្តថៃកំពុងតែធ្វើរឿងដល់អមួយទៀតហើយសម្រាប់ឲ្យវិស័យមួយថៃរបស់គេនឹងកំពុងតែរីកសុសាយបាទការចែករំលែករបស់ខ្ញុំបាទពញ្ញានេះបងប្អូនប្រិយមិត្តណាមិនមែនជាការលើកតម្កើងទៅដល់កីឡាកររបស់គេឬក៏មួយថៃនោះទេប៉ុន្តែចង់និយាយថាប្រសិនបើគុណខ្មែររបស់យើងអាចធ្វើបានដូចជាកម្រិតនេះច្បាស់ណាស់គុណខ្មែររបស់យើងនឹងល្បីល្បាញសុសាយ ជាពិសេសកីឡាករបរទេសដែលមកហាត់នៅទឹកដីប្រទេសជាណាចក្រកម្ពុជាយើងបើបន្តទៅថាការឬក៏ជាប់បញ្ចុះតម្លៃឲ្យបានទៀតច្បាស់ណាស់ពួកគេនឹងនៅតែបន្តគ្រប់គ្រងគុណខ្មែរនិងចូលមកហាត់គុណខ្មែរឲ្យបានច្រើនបងប្អូនប្រិយមិត្តគិតថាតើល្អឬក៏យ៉ាងណាសម្រាប់ការចែករំលែកនៅវីដេអូនេះបើបងប្អូនគិតថាល្អកុំភ្លេចជួយ Share និងបញ្ចេញមតិម្នាក់មួយផងនៅខាងក្រោមវីដេអូលោក ទីប្រឹក្សានាយករដ្ឋមន្ត្រីនិងជាអនុប្រធានគណៈកម្មាធិការរបស់រាជរដ្ឋាភិបាលសម្រាប់ការជំរុញសកម្មភាពតាក់ទងនឹងកីឡាបានឲ្យដឹងថាសមាជិកបានសម្រេចចិត្តនៅក្នុងកិច្ចប្រជុំកាលពីថ្ងៃទី12ខែមករាដើម្បីលើកកម្ពស់ប្រដាល់មួយថៃដែលត្រូវបានគេចាត់ទុកថាគឺជាអំណាចទុនលំដាប់កម្ពុជារបស់ប្រទេសនេះលោកបានបន្ថែមថាជាមួយនឹងទិដ្ឋាការទេសចរ ជនបរទេសអាចស្នាក់នៅប្រទេសថៃរហូតបានទៅដល់60ថ្ងៃប៉ុន្តែជាមួយនឹងទិដ្ឋាការសម្រាប់ពួកគេរៀនប្រដាល់មួយថៃគឺពួកគេអាចស្នាក់នៅរហូតទៅដល់90ថ្ងៃលោកពិមលបានបន្តថារីថាភិបាលនឹងបន្តកំណត់កម្រិតស្តង់ដារមួយដើម្បីទទួលបានឲ្យពួកបរទេសនៅសិក្សារៀនសូត្រអំពីក្បាច់គុនមួយថៃដូចជាសិល្បៈប្រយុទ្ធជាតិ អាចត្រូវបានផ្សព្វផ្សាយយ៉ាងទូលំទូលាយនិងត្រឹមត្រូវជុំវិញពិភពលោកផងដែរលើសពីនេះទៅទៀតរាជរដ្ឋាភិបាលនឹងផ្សព្វផ្សាយប្រដាល់មួយថៃតាមរយៈគេហទំព័រណាមួយថៃដែលជាវេទិកាមួយសម្រាប់ជនបរទេសដែលអាចចាប់អារម្មណ៍លើកីឡាដើម្បីជ្រើសរើសវគ្គសិក្សាជុំវិញប្រទេសថៃដើម្បីផ្សព្វផ្សាយមួយថៃទៅកាន់ពិភពលោកឲ្យកាន់តែរីកសុសាយលោកស៊ីធីនខ្លាំងសែងរដ្ឋមន្ត្រីក្រសួងការពារជាតិនៃប្រទេសថៃនឹង ផ្សព្វផ្សាយសិល្បៈក្បាច់គុនមួយថៃក្នុងអំឡុងពេលសមរភូមិយោធាពហុជាតិកូប្រាហ្គោល2024នាពេលខាងមុខនេះព្រឹត្តិការប្រចាំឆ្នាំនឹងគ្រោងធ្វើឡើងចាប់ពីថ្ងៃទី28ខែកុម្ភៈដល់ថ្ងៃទី10ខែមីនានៅទូទាំងនិងទីតាំងប្រទេសថៃរួមមានខេត្តលុបបុរីខេត្តច័ន្ទបុរីខេត្តស្រះកែវ ខេត្តរះយ៉ងសមប្រយុទ្ធពស់វែកមាសដែលនឹងសហការឧបត្ថម្ភដោយកងយុទ្ធពលខេមរៈភូមិន្ទថៃនិងទីបញ្ជាការអនុប៉ាស៊ីហ្វិកសហរដ្ឋអាមេរិកនិងត្រឡប់មកវិញនៅឆ្នាំ2042ដែលជាលើកទី42បាទបងប្អូនប្រិយមិត្តប្រសិនបើគុណខ្មែររបស់យើងធ្វើដោយរបៀបនេះការផ្សព្វផ្សាយដោយរបៀបនេះជនបរទេសប្រកាសជាបានស្គាល់ក៏ដូចជាការបង្ហាញនៅជុំវិញពិភពលោក អគេបានស្គាល់ពីគុណខ្មែររបស់យើងបញ្ជាក់ម្ដងទៀតបងប្អូនប្រិយមិត្តការចែករំលែកនៅព័ត៌មាននេះមិនមែនខ្ញុំបាទមានចេតនាចង់ផ្សព្វផ្សាយឲ្យមួយថ្ងៃនោះទេប៉ុន្តែយើងចង់ឲ្យគុណខ្មែររបស់យើងដើរលឿនយើងត្រូវតែជួយលើកស្ទួយគុណខ្មែររបស់យើងទាំងអស់គ្នាបាទអរគុណច្រើនជុំរៀបលារាល់កំហុសឆ្គងបងប្អូនកុំភ្លេចខមមិននៅខាងក្រោមវីដេអូដើម្បីខ្ញុំបាទកែសម្រួលនៅវីដេអូជាបន្តបន្តទៀត